ជាមាសុកបងបងទាំងអស់គ្នាហ្នឹងហើយក្នុងវីដេអូនេះចង់បង្ហាញពីរបបផ្កាខ្លួនទេរបបនេះខ្ញុំមិនបានដាក់ជីវទេកាលពីអាមួយនោះប្រុងជីវថ្មសំលៀងនេះក៏ប៉ុន្តែដល់ហែតាមានបងបងគាត់ជីវរបស់ផ្សេងផ្សេងទៅក៏ខ្ញុំមិនដាច់ចិត្តជីវទេរបស់នេះពួកខ្ញុំសំអោយយុយហើយបានសំមែនរបស់ខ្លះក៏យូររបស់ខ្លះក៏เติបទៅបានដែរគ្រាន់ថារបស់អស់នេះគឺអត់ងាយរោប្រភេទរបស់ស្អាតស្អាតបែបនេះគឺអត់ងាយរោទេហើយ ងាយក្នុងវីដេអូនេះខ្ញុំតែចង់បង្ហាញទេហើយខ្ញុំក៏អត់មានក្តាជឿដែរបាទព្រោះដូចខ្នាយទីអីនេះប្របាក់រោបាទប្របាក់រោណាសាច់ខះខះអញ្ចឹងបោះខ្មែរយើងគឺ ប្របអរមែនតែនអញ្ចឹងដបងនេះខ្ញុំចង់ចែកម្លែកតទៅជាមួយនឹងខ្នាយនេះបាទរបស់នេះគឺខ្ញុំបានមកយុយហើយហើយខ្ញុំបានយកទៅឲ្យជាងឆ្លាក់ជាព្រះអង្គរំផឹងបាទតែសាខ្ញុំមានសេចក្តីច្រាសថ្លាហើយក៏ចង់ឆ្លាក់ជារូបព្រះអង្គនៅ៣គ្រប់បូជាទុកជាអទិសកចេតីបាទដើម្បីរលឹកដល់គុណដ៏គុណព្រះអង្គណងឯងបាននៅបន់កុសលផងដែរហើយ សម័យប្រភេទសំណាក់សັດទាំងអស់នេះគឺសើតាជាសំណាក់សັດថៃសាអស់ហើយយើងអត់មានបានទៅសម្លាប់ដើម្បីយកមកអីអត់ទេបាទនឹងហើយអញ្ចឹងក៏របរទាំងអស់នេះអ្នកស្រុកគេរកបានអញ្ចឹងទៅណាបាទអញ្ចឹងក៏យើងឆែកយកមកដើម្បីទុកគ្រប់ហើយយើងឆ្លាក់ក្នុងគោបំណងដើម្បី សុ so run, ំសេចក្តីសុខសេចក្តីចម្រើនយ៉ាងទៅណាហ្នឹងហើយក៏មានបងបងខ្លះទៀតក៏គាត់មានមតិដែរក៏ថាសត្វទាំងអស់ហ្នឹងបើសិនជាវាប្រកែកមែនមិនមែនវាងប់ទេបាទឬក៏មិនមែនឲ្យយើងបាញ់សម្លាប់វាបានទេបាទអញ្ចឹងអានុគឺយើងទៅបាញ់យកមកដោយសេចក្តីលោកខ្លួនរបស់យើងបាទអញ្ចឹងគឺវាប៉ិតប្រកាសណាយើងទៅប្រហាជីវិតរបស់គេគ្រាន់តែបំពេញតណ្ហារបស់យើងណាប៉ុន្តែរបស់ទាំងអស់នេះដូនតាយើងលោកមិនមែន ទៅសំឡាប់ដើម្បីយកមកគ្រប់ទេគឺវិតៃសាអញ្ចឹងរបស់តៃសាក៏យើងអាចចូលមកគ្រប់បានហើយសម្រាប់អឺ ជំនឿដូនតារបស់យើងបើសិនជាយើងមិនប្រកាន់ខ្ជាប់តើនណားគេអ្នកប្រកាន់ខ្ជាប់បាទហើយយើងយើងមកឆ្លាក់នេះក៏អត់មានតកខអ្វីដែរពីពុទ្ធជំនឿក៏អត់មានជាការខុសច្បាប់អ្វីដែរបាទបុគ្គលម្នាក់ៗគឺមានសទ្ធាជ្រឿនក្នុងជំនឿសាសនារៀងខ្លួនហើយជំនឿសាសនានេះទៀតសោតជំនឿបែបប្រលឹងវិញ្ញាណនេះគឺមានតាំងពីយូរយាណាស់មកហើយបាទតាំងពីមិនទាន់ដែលយើង ទៅគ្រប់ប្រពំម៉ាញ់សាសនាឬក៏ពុទ្ធសាសនាគឺមានជំនឿបែបព្រលឹងវិញ្ញាណនេះហើយរបស់នេះគឺសត្វតែជាជំនឿរបស់ខ្មែរយើងដើមបាទអញ្ចឹងអឺខ្ញុំមិនចង់បកស្រាយច្រើនទេសម្រាប់ការយល់ខើញរបស់បងបងប៉ុន្តែអឺអឺបងបងយល់បែបណានោះគឺជារឿងរបស់បងបងហើយអ្នកខ្លះទៀតថាងខ្ញុំហ្នឹងបោកគ្មានតែប៉ាកែស្អីទេស្អីខ្ញុំមិនដ ਾਇ និយាយថារបស់អស់នេះប៉ាកែទេបាទគ្រាន់ថារបស់អស់នេះក៏យើងអឺ ជាការប្រកាន់ខ្ជាប់នៅជំនឿដូនតាប្រពៃនេះវប្បធម៌របស់យើងបាទហើយអឺណាស់ខ្លះថាខ្ញុំបោកខ្ញុំមិនដែរទៅបោកលុយរបស់ពួកគាត់បានសូម្បីតែម៉ារៀលបាទសូម្បីតែអឺខ្ញុំបោកទៅលើទឹកចិត្តរបស់ពួកគាត់ក៏គ្មានដែរបាទខ្ញុំនិយាយតែការពិតហ្នឹងហើយអញ្ចឹងបងៗខ្លះហាក់បីដូចជាមានការយល់ដឹងស្ទៀបបាទហើយឆាប់ ប្រើប្រាស់ពាក្យសំដីអសរោះពេជួនកាទៅអ្នកខ្លះទៀតក៏ឆាតមកជេរខ្ញុំក៏មានបាទខ្ញុំមិនទៅតវាយទេបាទនឹងឯងវាអត់ចំណេញពេលអីណាបាទតោះតមួយរឿងយើងវិញអញ្ចឹងសម្រាប់ខ្នាយតៃសាប្រភេទសាច់ក្រាស់ក្រាស់របស់ខ្មែរយើងនេះវាអត់ងាយរកទេបាទវាប្រហែលក្នុងការរកហើយខ្ញុំបានមកមួយគូនេះវាវិញខ្លេបន្តិចតិចដែរខ្ញុំនឹងរៀបជាឈុតបាទឈុតហ្នឹងខ្ញុំនឹងឆ្លាក់ទៅតាមក្បួនរបស់លោកគ្រូខ្ញុំមួយដែលជាក្បួនយើង ឆ្លាក់តាមបែបឆ្លាក់សីមាបាទស្លឹកសីមាកាលពីបរមរានបងបងទៅវត្តបងបងឃើញស្លឹកសីមាមានន័យថាវាជាខណ្ឌសីមាដែលផ្ដាច់ពីពិភពលោកខាងក្រៅចូលក្នុងផ្លូវធរអញ្ចឹងមានន័យថាពេលដែលយើងចូលទៅក្នុងតំបន់ដែលមានបគោលសីមាគឺយើងចូលទៅគឺយើងត្រូវគិតតែពីរឿងធរទេយើងអត់គិតពីលោកខាងក្រៅបាទទេបាទហ្នឹងហើយគឺវាផ្ដាច់ចេញពីពិភពលោកខាងក្រៅបាទ បាទហើយគេឆ្លាក់ពីបូរាណគេឆ្លាក់មានមានព្រះសក្ស្យៈមณีចេះដីហើយមានព្រះអរហន្តនឹងសពះសពះនៅព្រះសក្ស្យៈមณีចេះដីនោះហើយការដែលខ្ញុំឆ្លាក់ខ្ញុំនឹងឆ្លាក់ជារូបព្រះអរហន្តមួយគូបាទព្រះអរហន្តមួយគូសពះបាទមួយគូសពះសងខាងហើយខ្ញុំដាក់នៅຮូបព្រះអង្គនៅកណ្ដាលចេះបាទដំណាងឲ្យការគោរពដល់ អឺគុណរបស់ព្រះអង្គព្រះអង្គបានលះបង់បានអស់ជាច្រើនកັບបានដើម្បីគ្រាន់តែគូបងងដើម្បីជួយសัตว์លោកឲ្យផុតពីអនឡងកម្មណាបងបងបាទហ្នឹងឯងអញ្ចឹងព្រះអង្គគឺពិតជាបុគ្គលដ៏អស្ចារ្យហើយនឹងគួរដល់ការជ្រះថ្លាមែនទែនអញ្ចឹងយើងឆ្លាក់បែបប្រពន្ធនិយមបែបនេះគឺអត់សូវមានអ្នកឆ្លាក់ទេហើយខ្ញុំនឹងដាក់លំលេងលេងមេបតង់ដាក់ជារូបព្រះសក្តិសមនីចេះដីបាទអញ្ចឹងគឺពិសេសមែនទែនចាំមើលតិចទៀតខ្ញុំរៀបឈុតនេះបងបងមើលយើងយក អឺបែបជាជំនឿព្រលឹងវិញ្ញាណ donor របស់យើងមកឆ្នៃជាបែបពុទ្ធនីยมជាឧទ្ទិសកាចែកដីដើម្បីរំលឹកដល់គុណដល់ព្រះអង្គបាទអញ្ចឹងគឺល្អពិសេសមែនតើគឺបានដល់អស់តែម្ដងហ្នឹងហើយអញ្ចឹងខ្ញុំនឹងរៀបតិចទៀតខ្ញុំបាននិយាយតាមមាត់ទេខ្ញុំមានកម្រងឲ្យខ្ញុំបានសន្សំរបស់ទាំងអស់នេះដើម្បីធ្វើឲ្យបាទហ្នឹងហើយយើងកុំចាំដល់គេយោទៅបានយើងផ្សេងថា កើតតែបានគេយកផោះយើងមើលរបស់ទាំងអស់នេះវាអត់ព្រោះនៅក្នុងកោសิกាយើងជាជាតិខ្មែរទេតើអឺវប្បធម៌ហ្នឹងវាអាចរស់រៀនបានទៅយ៉ាងម៉េចវប្បធម៌វាតពីមកចំនួនទៅមកចំនួនបាទវារស់នៅជាមួយនឹងជីវភាពផោះយើងហើយចុះបើយើងលេះបងវាចោលតើ វានឹងបតតទៀតទៅមុខមិនបានវាអត់បតតបានថ្ងៃណាមួយវានឹងស្លាប់អញ្ចឹងបបធរបស់យើងมันស្លាប់ទេបើកូនខ្មែរយើងម្នាក់ម្នាក់យល់ដឹងពីបបធរបស់យើងហើយយើងឈប់ទៅអារឿងវៃលាបពណ៌គ្នាចុះឡើងចុះឡើងវាអត់ចំណេញយើងធ្វើអីមួយឲ្យមានសកម្មភាពឲ្យវាចំណេញដល់ជីវិតរបស់យើងហើយឲ្យឲ្យវាដែលมันល្អរបស់ជាតិយើង អ្នកជាតិណាក៏មានរឿងមិនល្អដែរប៉ុន្តែជាតិខ្លះគេមិននិយាយរឿងមិនល្អហោះគេចេញទៅខាងក្រៅទេបាទយើងអ வை ដែលមិនល្អយើងស្ងាត់ទៅអ வை ដែលល្អយើងលើកមកដល់អ្នកគណីដើម្បីជាតិសាសន៍យើងវារីកចម្រើនបាទអានឹងជាទស្សនៈរបស់ខ្ញុំណាខ្ញុំអត់ចូលចិត្តមើលទៅខាងក្រយទេហើយក៏អត់ចូលចិត្តយកទ្រព្យស្ដីដែលនាំមកអាប់អោនទៅប្រទេសជាតិយកមកហែកហួរបើក៏ខៃវាអត់មានប្រយោជន៍ទេ ប um ាទតតទៀតបាទតទៀតហើយសម្រ <t��> ាប់ថ <t les> <t inappropriate> ្ម <liksom> សំលៀងន <t> េះតថ្មសំលៀងនេះជាប្រភេទថ្មសំលៀងកម្របងបងថ្មសំលៀងទាំងអស់នេះជាថ្មសំលៀង8ហ៊ុននេះ8ហ៊ុនលឺ8ហ៊ុននេះ7ហ៊ុន7 8ហ៊ុនបាទហើយនេះក៏7 8ហ៊ុនដែរ7ហ៊ុនជាងបាទមួយគូនេះបាទចឹងប្រភេទតៃសាក់នេះគឺវាប្របាក់រណាថ្មសំលៀងធំធំអាចមកពីបតទេវាអាចសម្បូរប៉ុណ្ណែថ្មសំលៀងធំធំរបស់អាមៃយើងណាអាគណាត7ហ៊ុនជាង7 8ហ៊ុន8ហ៊ុនជាងនេះគឺអត់ងាយមានទេបាទកម្រណាស់ហើយខ្ញុំ បានហ្នឹងបីដាច់ដាច់ពីគ្នានេះគូមួយនេះហើយមួយនេះគូបាទនេះដាច់ដាច់ពីគ្នាទេគូរបស់គេនេះដោះនឹងពួនអត់មានរដ្ឋាភិបាលយកឲ្យថ្លៃទេអញ្ចឹងយើងយកអត់ដោះនឹងពួនទៅបាទហើយក៏ចាត់ទុកថាកម្លោដែរហើយយើងទុកពាក់មួយមួយហ្នឹងក៏ស្អាតដែរហើយបើសិនជាឆ្លាក់ក៏ញាក់សាច់ដែរសាច់ទាំងអស់នេះសើស្អាតឆ្លាក់បានណាបងបងណាបាទនេះសើស្អាតឆ្លាក់បាន ខ្ញុំអត់ឆ្លាក់ឯមួយនេះបាទខ្ញុំអត់ឆ្លាក់នេះមួយនេះផ្នែកមួយនេះផ្នែកខ្ញុំឆ្លាក់អត់ដឹងណាចាំមើលតិចទៀតសិនបាទហ្នឹងហើយខ្ញុំចង់និយាយតែប៉ុណ្្នឹងឯងមើលបងណានេះគឺខ្ញុំនិយាយពីការសន្សំរបស់ខ្ញុំអញ្ចឹងមុននឹងធ្វើអីមួយយើងមានធនធានសិនបន្ទាប់មកទៀតយើងមានកម្រិតក្នុងការឆ្នៃប្រឌិតទៅតាមបែបបត់បូរាណដូនតាយើងលោកមានកម្រិតឆ្នៃប្រឌិតចុះហេតុអីបានជាកូនខ្មែរយើងស្រាប់ងាយមានកម្រិតឆ្នៃប្រឌិតដែរបែរជាថាងឆ្នៃទៅលិចកាត់ទៅលិចកាត់ទៅកើត ភាពឆ្នៃប្រដិតសិល្បៈវាអត់មានដែនកំណត់ទេបាទវាខ្ជិលគ្នាទៅវិញទៅមកទៅវិញទៅមកប៉ុន្តែយើងធ្វើអីមួយបញ្ចូលនឹងបែបជាជាតិនិយមរបស់យើងចូលមកគឺវាជាបោះយើងហ្នឹងហើយបាទมันប្របាអីទេហ្នឹងហើយខ្ញុំនិយាយជ្រលន្តិចដែលថាខ្ញុំអឺឃើញខមមិនបងៗខ្លះខ្ញុំហាក់បីដូចជាឃើញថាអឺ ដូចជាมันต้อนมีจําแนกដឹងគ្រប់គ្រាន់ហើយក៏មិនແມ່ນថាបងបងមិនចេះទេបងបងចេះជាងខ្ញុំទៅទៀតក៏ប៉ុន្តែពេលខ្លះបងបងយកអារម្មណ៍មកវិនិច្ឆ័យលឿនពេកបាទហ្នឹងហើយអរគុណច្រើនបងបងណាហ្នឹងហើយសូមចែកមតិក្នុងវីដេអូនេះប៉ុណ្ណឹងឯងបាទហ្នឹងហើយក្នុងឱកាសខ្ញុំបិណ្ឌនេះក៏សូមជូនពរបងបងទាំងអស់គ្នាទៅទីចិត្តទីឆ្ងាយឲ្យបានសេចក្តីសុខសេចក្តីចម្រើនមានសុខភាពទាំងអស់គ្នាហើយធ្វើបន់បាននៅសេចក្តីសុខបាទព្រមទាំងបានបន់នោះដល់យេតកាដល់7សន្តានក៏ដូចជា អ្នកមានគុណរបស់បងបងហ្នឹងហើយបើគាត់ផ្លាំងផ្្លត់សតិទៅទីណាចិត្តឆ្ងាយយ៉ាងណាក៏សូមឲ្យបຸນកុសលនោះបានដល់ពួកគាត់ទាំងអស់គ្នាបាទអរគុណច្រើន